បាទអនុញ្ញាតគោរពជំរាបសួរប្រិយមិត្តទាំងអស់ជាទីមេត្រីនៅក្នុងគណៈពេលនេះខ្ញុំបាទសូមធ្វើការបង្ហាញជូនលម្អិតអំពីលក្ខណៈពិសេសរបស់ Sound Card Mono Caster E2 ឆ្នាំ2022ទេណាអញ្ចឹងSound Card នេះគឺជា Sound Card ឯកទេសនៃការថតសំឡេងបានយ៉ាងពិរោះជាពិសេសគឺវាកាត់រំខានអំពីសំឡេងខាងក្រៅណាបាទទីណយហ្នឹងគឺល្អមែនទែនហើយអ្វីដែលពិសេសគឺវាល្អសម្រាប់ប្រិយមិត្តដែលយកទៅធ្វើជាវីដេអូបង្ហោះនៅក្នុង YouTube ដូចជាការបញ្ចូលសំឡេងពិពណ៌នាអំពីបាល់ទាត់ឬក៏ធ្វើការ live ផ្ទាល់តាមរយៈ Facebook ឬក៏ YouTube ហ្នឹងគឺល្អមែនទែនហើយពិសេសមួយទៀតគឺសម្រាប់ប្រិយមិត្តដែលចូលចិត្តច្រៀងហើយយកទៅភ្ជាប់ជាមួយធុងបាសខាងក្រៅរឹតតែពិសេសហើយថតបានច្បាស់នោះគឺ Sound card នេះបំពេញតម្រូវការប្រិយមិត្តដែលវាមានថ្មហ្នឹងរហូតដល់2000 មីលីអ៊ុំពែហើយវាមកមួយឈុតតែម្ដងជាមួយនឹង microphone ទេណានេះជា microphone របស់វាជើងទម្រសម្រាប់ដាក់នៅលើតុបាទជាពិសេសរូបអ្នកដែលចូលចិត្ត gamer នោះគឺល្អណាស់បាទ line ហ្នឹងគឺល្អមែនតើប្រិយមិត្តដើម្បីកុំឲ្យខាតពេលនេះបាទខ្ញុំសូមធ្វើការណែនាំប៊ូតុងមួយបាទប៊ូតុងនេះគឺ48វ៉ាត់មានន័យថា microphone របស់វាគឺស្រូបបានឆ្ងាយហើយឮច្បាស់អានេះគឺ Bluetooth យើងសម្រាប់ភ្ជាប់ជាមួយនឹងឧបករណ៍ដូចជាទូរស័ព្ទដៃ computer tablet អីដើម្បីយកតន្ត្រីចូលតាមរយៈ Bluetooth អានេះគឺបើកmicrophone ចង់ឲ្យឮឬក៏អត់ឮនោះយើងបើកអាហ្នឹងឲ្យខ្លាំងមកបាទហើយចំពោះប៊ូតុងក្រហមនេះគឺ denoise នេះមានន័យថាយើងកាត់បន្ថយនៅការសំឡេងដែលរំខានខាងក្រៅបើយើងសើខ្ញុំចុចអញ្ចេះមិនឃើញទេសំបីតែសំឡេងខ្យល់កង្ហាល់ម៉ាស៊ីនត្រជាក់ក៏ឮដែរអញ្ចឹងយើងចុចវាទៅវាកាត់សំឡេងខាងក្រោយឯនេះ reverb នេះpreset នេះសម្រាប់លោកអ្នកដូរ sound បាទវាមាន sound ច្រើនប្រភេទឥឡូវខ្ញុំសាកឲ្យលោកអ្នកមើលបាទអញ្ចឹងអានេះវាលោតថាការ៉ាអូខេលោកអ្នកឃើញទេសំឡេងវាដូរទៅជាការ៉ាអូខេតែលោកអ្នកក៏អាចសេរីខាងនេះបានដែរបាទនេះdepth នេះសម្រាប់ echo បាទលោកអ្នកយកប៉ុណ្ណាបាទអានេះ volume បាទអញ្ចឹងឃើញទេវាអស្ចារ្យមែនតើអញ្ចឹងយើងចុចមកទៀតមកអានេះគឺលក្ខណៈសំឡេងនៅក្នុងព្រះវិហារបាទ church អញ្ចឹងលោកអ្នកពេញចិត្តមួយណាយើងយកមួយហ្នឹង hole បាទអានេះដូចនៅក្នុងរូងភ្នំក្នុងរណ្ដៅបាទអញ្ចឹងលោកអ្នកបាទលោកអ្នកអាចធ្វើការជ្រើសរើសបានហើយសំឡេង pitch នេះលោកអ្នកអាចបើឧទាហរណ៍សំឡេងលោកអ្នកតូចបាទអញ្ចឹងយើងមួលមកខាងក្រោយមកវានឹងសំឡេងធំបាទអានេះគឺពាក់កដាលអានេះយើងយកទៅសំឡេងតូចវិញអញ្ចឹងប្រិយមិត្តយកសំឡេងមួយណាក៏បាន monitor បាទអញ្ចឹងមានច្រើនអានេះសម្រាប់សំឡេង hi-fi លោកអ្នកចង់ឲ្យឮបែបណាអញ្ចឹងវាមានជំរឿសច្រើនប្រិយមិត្តខ្ញុំសូមបង្ហាញជូនមួយបាទអញ្ចឹងអានេះបាទអញ្ចឹងសំឡេងវាដូរខុសគ្នាបន្តិចបាទអានេះ music only មានន័យថាយើងយកបទចម្រៀងដែលមានដែលគេច្រៀងប្រិយមិត្តដែលគេច្រៀងហ្នឹងអាចលុបសំឡេងរបស់គេច្រៀងហ្នឹងបានបាទយកទៅសំឡេងសុទ្ធយើងចុចប៊ូតុងហ្នឹងមកបាទអានេះគឺខ្ញុំកំពុងតែសិក្សាបន្ថែមខ្ញុំមិនដឹងថាវាជំនួយខាងអីទេបាទនេះលោកអ្នកណាបាទអញ្ចឹងប្រិយមិត្តអាចមើលបាន1 2 3 4 5បាទអូខេអញ្ចឹងសំឡេងយើងអាចសេរីអេកូយកប៉ុណ្ណាដែលយើងចង់បានបាទយើងមិនដាក់អេកូក៏បានអញ្ចឹងអានឹងស្រេចតែប្រិយមិត្តទេ Bluetooth disconnected Bluetooth disconnected អញ្ចឹងវាដាច់ទេដោយសារតែ computer ខ្ញុំភ្ជាប់ហើយវា computer ហ្នឹងវា standby វាបិទអូតូបាទអញ្ចឹងចំពោះផ្នែកនៅខាងក្រោយវិញប្រិយមិត្តបាទអធិស្ឋានដោយសារខ្ញុំកាន់កាមេរ៉ាផងកាន់Sound cardផងលោកអ្នកឃើញទេប៊ីតុងនេះបាទប៊ីតុងនេះគឺលោកអ្នកអាចកាច់នេះបាទលោកអ្នកអាចកាច់ឲ្យសំឡេងស្រូបកាន់តែខ្លាំងសំឡេងស្រូបតិចអីហ្នឹងគឺមានទាំងអស់បាទនេះលោកអ្នកឃើញទេនៅខាងក្រោយនេះការប្រើភ្ជាប់ជាមួយនឹង computer ឬទៅថតបានច្បាស់ទៅទៀតនោះអញ្ចឹងប្រិយមិត្តអាចទស្សនាមើលបានបាទជាពិសេសប្រិយមិត្តដែលចូលចិត្តយកទៅភ្ជាប់ជាមួយនឹង computer លក្ខណៈថាធ្វើជា studio សម្រាប់ថតសំឡេងអីគឺមួយឈុតនេះមកអេមតែម្ដងបាទអញ្ចឹងអានេះគឺជាត្រួសបាទវាមិនលំអិតទេដូចខ្ញុំនិយាយខាងដើមថាលំអិតប៉ុន្តែมันបានលំអិតចប់សពគ្រប់ទេបាទនៅការភ្ជាប់ជាមួយនឹង computer ទៀតលោកអ្នកសូមរងចាំទស្សនាការភ្ជាប់ជាមួយនឹង computer បាទនៅវីដេអូខាងក្រោយអរគុណច្រើនដែលលោកអ្នកចំណាយពេលវេលា
បាទទស្សនាវីដេអូរបស់ខ្ញុំបាទជូនពរលោកអ្នកសុខភាពល្អរកទទួលមានទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទជម្រាបលាបាទ